ចឹងយើងសំណាងហើយទៅកាត់មកជាមនុស្សហ្នឹងទោះបីយើងមានយើងក្រហើយក៏ដោយយើងឆ្លៀតធ្វើបន់ប្រើបាយមួយវ័យស្ដាយបកួរដាក់បាតធ្វើទៀនក្រែងលោវិញមានផ្លត់អីថាចាំចាស់ចាំធ្វើអីយើងកុំគិតចឹងជួនកាលយើងមិនបានដល់ចាស់ទេតែយើងអាចស្លាប់មុនចាស់បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទលោកទាំងឡាយពួកយើងកើតមកជាមនុស្សនេះសុទ្ធតែមានទុក្ខរៀងខ្លួនខ្ញុំកាលណាមានទុក្ខផ្សេងលោកទាំងឡាយមានទុក្ខផ្សេងដោយសារយើងស្ថិតនៅដំណើរមួយដែលនៅក្នុងវេល3អនុលំ4នេះដែរវេល3នោះគឺលោភៈតោសៈនិងមោហៈបាទចំណែកអនុលំ4នឹងមានកាមអនុលំកាមអនុលំភពអនុលំតដ្ឋៈនិងអនុលំអវិជ្ជាទោះបីយើងស្ថិតនៅក្នុងអនុលំ4នេះទោះបីយើងស្ថិតនៅក្នុងវេល3នេះគេហៅថាវេល3អនុលំ4ទោះបីយើងស្ថិតនៅក្នុងនឹងក៏ដោយប៉ុន្តែយើងគួរតែគាត់សម្គាល់ខ្លួនឯងឲ្យបានល្អបានចម្រើនធ្វើឲ្យខ្លួនឯងនឹងដើរនៅក្នុងអរិយមគ្គអង្គ8នោះធម៌របស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងយើងរៀនមិនងាយអស់រៀនមិនអស់រៀនមិនហើយមិនដឹងថារៀនប្រមាណជាតិទៅអស់ទៅហើយទេអរិយមគ្គអង្គ8ទី1មានសម្មាទិដ្ឋិការយល់ឃើញត្រូវទី2សម្មាសង្កប្បៈការត្រិះរិះត្រូវទី3សម្មាវាចាគឺការនិយាយត្រូវទី4សម្មាកម្មន្តៈគឺការប្រកបការងារត្រូវទី5សម្មាអាជីវៈគឺការចិញ្ចឹមជីវិតត្រូវទី6សម្មាវាយាមៈគឺការព្យាយាមត្រូវទី7សម្មាសតិគឺការរលឹកត្រូវទី8សម្មាសមាធិគឺការតម្កល់ចិត្តត្រូវបើសិនជាយើងទាំងអស់គ្នាបានប្រព្រឹត្តឬក៏ដើរនៅក្នុងគន្លងអរិយមគ្គអង្គ8នោះយើងទាំងឡាយអស់លោកទាំងឡាយអាចនឹងបាននៅសេចក្តីសុខច្រើនរួមផ្សំជាមួយនឹងការមិនប្រមាទខ្ញុំនិយាយទៅនេះមិនមែនថាខ្ញុំជាអ្នកល្អឬក៏ខ្ញុំជាអ្នកជោគជ័យណានោះទេគាត់តែខ្ញុំចង់ចែករំលែកនៅចំណុចដែលល្អល្អឬក៏ចង់កត់ត្រាទុកនៅអ្វីដែលល្អល្អសម្រាប់ក្មេងៗចំណាំក្រោយដែរពេលដែលខ្ញុំចាស់ទៅខ្ញុំអាចក្លែកមកមើលវីដេអូខ្ញុំដែលបានចេញនៅជាពាក្យទូន្មានឬពាក្យណែនាំមួយចំនួនដែលបានរៀនសិក្សាមកពីព្រះអង្គគ្រូផ្សេងផ្សេងក៏ដូចជាគម្ពីរដីកាថាកថាអីផ្សេងផ្សេងដែលខ្ញុំបានធ្លាប់បានសិក្សានោះដែរជីវិតមនុស្សយើងគឺខ្លីណាស់បងប្អូនមានដែរគាត់សម្គាល់ខ្លួនឯងទេយើងកើតមកក្មេងយំងាហើយលោកទាំងឡាយគិតមើលទៅធ្លាប់កើតអាយុ16ឆ្នាំអត់ធ្លាប់នៅក្មេងធ្លាប់អាយុ16ឆ្នាំអត់ហ
ើយធ្លាប់អាយុ20ឆ្នាំអត់ធ្លាប់នៅកំមុំធ្លាប់នៅកំឡោះអត់ពេលដែលមានប្តីធ្លាប់មានប្តីពេលដែលមានកូនគឺមានកូនរហូតតាំងពីក្មេងរហូតដល់បច្ចុប្បន្ននេះយើងធំប៉ុណ្ណេះយើងមិនដាច់ធ្លាប់គិតថាយើងដើរលឿនខ្លាំងណាស់មានអារម្មណ៍ថាមកព្រិចភ្នែកតិចគឺយើងចាស់បាត់តាហើយអញ្ចឹងចាប់ពីពេលនេះទៅមុខទៀតយើងគិតថាយូរប៉ុន្តែពីទូចមកដល់ពេលនេះយើងគិតថាលឿនដូច្នេះហើយចាប់ពីពេលនេះទៅដល់ពេលមុខយើងទាំងឡាយគូតែកុំប្រមាថគូតែប្រព្រឹត្តនៅអំពើដែលល្អល្អឲ្យបានច្រើនត្រូវចេះខ្មាស់អំពើបាបឲ្យបានច្រើនខ្ញុំកណាខ្ញុំប្រកាសណានិយាយនេះមិនមែនថាខ្លួនឯងល្អទេគ្រាន់តែមានបំណងចង់ឲ្យអ្នកទាំងអស់គ្នាក៏ដូចជាខ្ញុំបានដើរនៅផ្លូវមួយដែលល្អដើម្បីឲ្យជីវិតយើងនឹងវាបាននៅសេចក្តីសុខរៀងរៀងខ្លួនហើយខ្ញុំចេញវីដេអូមួយអាទិត្យដូចជាចេញតែមួយទេរៀងរាល់ថ្ងៃសិលខ្ញុំចេញមួយវីដេអូថ្ងៃនេះថ្ងៃសិលដែរខ្ញុំបានចេញមួយវីដេអូដែរអញ្ចឹងវីដេអូរបស់ខ្ញុំនេះបងប្អូនបានប្រមាណចំណុចដែរមានអរិយមគ្គអង្គ8មានវាល3នៅលំ4អញ្ចឹងចូលអ្នកទាំងឡាយរស់នៅដល់កុំមានការប្រមាថប្រមាថនៅក្នុងពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធមុនចូលព្រះនិព្វានគាត់បាននិយាយប្រមាថហ្នឹងមិនគឺប្រមាថតគឺអសតោប្រមាថយើងធ្វើឲ្យដោយមានការប្រុងប្រយ័ត្នកុំប្រហែសជីវិតយើងខ្លីណាស់នៅយើងអាយុខ្លីណាស់បើសិនជាយើងនៅតែបន្តធ្វើអីដែលមិនល្អពេលដែលយើងចាស់ទៅពេលដែលយើងស្លាប់ទៅគ្មានបានអីទៅទេបានតែពីរកញ្ចប់នឹងទៅគឺកញ្ចប់បាបនិងកញ្ចប់បុណ្យបើសិនជាយើងបាននៅបុណ្យច្រើនដូចអញ្ជើញអញ្ចឹងតើកាលណាយើងថ្លឹងទៅបាបច្រើនជាងផ្លាក់តអបាយភូមិហើយមាននរោគប្រែតដេរិឆានអសុរកាយអញ្ចឹងទៅតែដល់ពេលខាងបុណ្យធ្ងន់ជាងឡើងទៅឋានសួគ៌ឬកើតជាមនុស្សមកតទៀតឋានមនុស្សយើងជាឋានទី5ក្នុងចំណោមកម្មភពអញ្ចឹងយើងសំណាងហើយដល់កើតមកជាមនុស្សហ្នឹងទោះបីយើងមានយើងក្រឲ្យក៏ដោយយើងឆ្លៀតធ្វើបុណ្យប្រើបាយមួយវ័យស្ដាយបកួរដាក់បាតធ្វើទានក្រែងលោវិញមានផ្លត់អីថាចាំចាស់ចាំធ្វើអីយើងកុំគិតចឹងជួនកាលយើងមិនបានដល់ចាស់ទេតែយើងអាចស្លាប់មុនចាស់អញ្ចឹងយើងធ្វើអាហើយដល់ពេលដែលយើងចាស់ទៅយើងមិនតន់បានស្លាប់ក៏យើងបានធ្វើបន់ពីក្មេងមកហើយដែរហើយយើងនៅតែធ្វើបន្តទៀតក្រែងលោពេលដែលយើងបានស្លាប់ទៅគឺយើងនឹងទៅឡើងទៅឋានសួគ៌បំបានជន់ចាតុមហារជ្ជកាឬក៏តោតឹងយាមាតុសិតនឹងមានអរតៃប្រណិមិត្តចង់បានសេចក្តីសុខប្រឹងធ្វើបុណ្យប្រឹងធ្វើល្អជាយាមធ្វើចិត្តយើងឲ្យប្រងើយកន្តើយនឹងអារម្មណ៍ដែរ
នឹងមានស្ថិតនៅក្នុងពោចង្គៈទាំង7ទេណាពោចង្គៈទេណាចាំមើលមានវីដេអូក្រោយខាងខ្ញុំនឹងលើកពីពោចង្គៈយកមកនិយាយដែរពោចង្គៈហ្នឹងគឺជាផ្លូវដែលល្អបុគ្គលអាចខ្លាចទៅជាអ្នកអរិយបុគ្គលឈានទៅរកផ្លូវត្រាស់ដឹងបានណាឥឡូវនេះយើងជជែកប៉ុណ្ណឹងចុះបាទសូមអរគុណបាទ